សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី 31 ខែមីនាឆ្នាំ 2017 នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះ អតីតប្រធានាធិបតីប្រទេសកូរ៉េខាងត្បូងលោកស្រីប៉ាក់ហ្គិនហ៊ីបានត្រូវចាប់ខ្លួនលើបទចោទប្រកាន់ពុករលួយរដ្ឋាភិបាលសហរដ្ឋអាមេរិកនិយាយថាការរីលូតលាស់សេដ្ឋកិច្ចរបស់អាមេរិកខ្លាំងជាងការរំពឹងទុកក្រសួងការបរទេសសហរដ្ឋអាមេរិកបានបណ្ដេញបុគ្គលិកស្ថានទូតប្រមួយនាក់ពាក់ព័ន្ធនឹងថ្នាំញៀននៅក្នុងប្រទេសអាហ្គានីស្ថាន នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍ជូនដូចតទៅគណៈបកសង្គ្រោះជាតិរំលឹកខួប 20 ឆ្នាំនៃការគប់ក្របបែកនៅមុខរដ្ឋសភាចាស់ក្រសួងមហាផ្ទៃព្រមមានវិធានការផ្លូវច្បាប់បើគណៈបកសង្គ្រោះជាតិមិនរើសឋានៈដឹកនាំរបស់ខ្លួនឲ្យត្រូវតាមលក្ខខណ្ឌតែកៈហើយនឹងសេចក្តីរាយការណ៍អំពីគណៈកម្មការប្រឹក្សាសភាអាមេរិក ពីនិតការស៊ើបអង្កេតពីប្រទេសរុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីខែវិច្ឆិកាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជិនចាសសូមអញ្ជើញលោកពូជិនអរគុណមូរីវ៉ាន់នៅថ្ងៃសុក្រនេះពួកមន្ត្រីប្រទេសកូរ៉េខាងត្បូងបានចាប់ខ្លួនលោកស្រីប៉ាក់ហ្គិនហ៊ីប្រធានាធិបតីដែលត្រូវគេបណ្ដេញចេញពីតំណែងលើបទចោទប្រកាន់ពីការ
ប្រកាន់ពីការទទួលសំណូកប្រើអំណាចហួសការបង្ខិតបង្ខំហើយនឹងការលេចធ្លាយព័ត៌មានសម្ងាត់របស់រដ្ឋាភិបាលដីការចាប់ខ្លួននេះបានចេញបន្ទាប់ពីសវនាការដយូនៅក្នុងរដ្ឋធានីសេអ៊ូលនៃប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃពហុម្សិលមិញលោកស្រីប៉ាកបានរងការចាប់ប្រកាន់ពីការអនុញ្ញាតឲ្យមិត្តភ័ក្តិម្នាក់គំរាមកំហែងយកប្រាក់ពីក្រុមហ៊ុននានានៅក្នុងការដោះដូរបានទទួលការគាំទ្រខាងនយោបាយលោកស្រីប្រធានាធិបតីបានបដិសេធការចាប់ប្រកាន់នេះក៏ប៉ុន្តែកាលពីឆ្នាំទៅលោកស្រីបានសន្យាថានឹងទទួលខុសត្រូវបើសិនបើលោកស្រីត្រូវតុលាការរកឃើញថាមានកំហុសនោះយោងទៅតាមទីភ្នាក់ងារព័ត៌មានយងហាប់នៃប្រទេសកូរ៉េខាងត្បូងបានប្រាប់ឲ្យដឹងថាលោកស្រីជាអតីតប្រធានាធិបតីទី3របស់ប្រទេសកូរ៉េខាងត្បូងដែលត្រូវបានចាប់ខ្លួនលើបទចោទប្រកាន់ខាងព្រហ្មទណ្ឌនេះលោកស្រីប៉ាកបានត្រូវបណ្តេញចេញពីតំណែងបន្ទាប់ពីការបោះឆ្នោតសភាប្តឹងចោទប្រកាន់កាលពីថ្ងៃទី10ខែមីនាការបោះឆ្នោតប្រធានាធិបតីថ្មីគ្រោងធ្វើឡើងនៅថ្ងៃទី9ខែឧសភាខាងមុខនេះលោកស្រីចៅស៊ុនស៊ីលមិត្តភក្តិរបស់លោកស្រីផាកបានត្រូវចាប់ខ្លួនកាលពីខែតុលាឆ្នាំ2016លើបទសង្ស័យពីប្រើប្រាស់ឥទ្ធិពលមិនត្រឹមត្រូវលើកិច្ចការរដ្ឋការវិលសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកខ្លាំងជាងការគិតពីដំបូងក្នុងរយៈពេល 3-4 ខែនៃឆ្នាំ2016របាយការណ៍ថ្មីៗកាលពីថ្ងៃពហុពីក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកប្រាប់ឲ្យដឹងថាសេដ្ឋកិច្ចបានរីកលូតលាស់ពីកម្រិតសញ្ញា 1% ក្នុងអត្រាប្រចាំឆ្នាំនៅខែតុលាវិច្ឆិកានិងខែធ្នូការរីកលូតលាស់នេះមកពីការចំណាយខាងការប្រើប្រាស់ទំនិញកាន់តែខ្លាំងឡើងលោក Ghost Forcher សេវីតូនៃធនាគារ PNC និយាយថាប្រទេសអាមេរិកដែលមានសេដ្ឋកិច្ចធំជាងគេបង្អស់របស់ពិភពលោកស្ថិតនៅក្នុងស្ថានភាពល្អហើយរំពឹងនឹងរីកលូតលាស់កាន់តែខ្លាំងឡើងនៅឆ្នាំនេះជាងកាលពីឆ្នាំ2016ក្នុងអំឡុងនៃយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានសន្យាធ្វើឲ្យសេដ្ឋកិច្ចរីកលូតលាស់ចំនួន 4% ឬកាត់បន្ថយពន្ធដារនឹងច្បាប់ហើយនឹងជំរុញការវិនិយោគទុនក្នុងការស្ថាបនាផ្លូវថ្នល់ហើយនឹងស្ពាននៅក្នុងរបាយការណ៍ដាច់ដោយឡែកមួយទៀតពីក្រសួងការងារសហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាអត្រាអ្នកដាក់សុំប្រាក់គ្មានការងារធ្វើថ្មីបានធ្លាក់ចុះចំនួន 3,000 នាក់ក្នុងការបរទេសសហរដ្ឋអាមេរិកបានបណ្តេញបុគ្គលិក6នាក់នៅស្ថានទូតសហរដ្ឋអាមេរិកក្នុងប្រទេសអាហ្គានីស្ថានចំពោះការចាប់ប្រកាន់ពីការប្រើប្រាស់ថ្នាំញៀនដែលហាមឃាត់ជាពិសេសចំពោះការល្មើសដល់ការខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកអស់រយៈពេលជាច្រើនឆ្នាំដើម្បីលុបបំបាត់ផលិតផលអាភៀននៅក្នុងប្រទេសនោះមន្ត្រីជាន់ខ្ពស់ម្នាក់របស់ក្រសួងការបរទេសអាមេរិកនិយាយថាអ្នកទាំងនោះជាបុគ្គលិករបស់ស្ថានទូតបានទៅបណ្តេញចេញពីការងារហើយមនុស្សផ្សេងទៀតដែលធ្វើការច
ជាប់កិច្ចសន្យាក៏ត្រូវបញ្ឈប់ពីកិច្ចសន្យាការងារផងដែរមន្ត្រីរូបនោះបានបដិសេធបំពេញនិយាយថាតើមូលហេតុអ្វីបាននាំមានការស៊ើបអង្កេតអំពីបញ្ហានេះទេក៏ប៉ុន្តែក្រសែតវ៉ាស៊ីតយូណាល់បានរាយការណ៍ថាគេបានចាប់ផ្ដើមស៊ើបអង្កេតបន្ទាប់ពីមានមនុស្សម្នាក់បានដើរទៅត្រុកក្នុងស្ថានភាពច្របូកច្របល់ មន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិករូបនោះបានប្រាប់VOAការពីថ្ងៃពុធថាបុគ្គលិកដែលបានបណ្ដេញចេញពីការងារនោះបានត្រូវរកឃើញពីការប្រើប្រាស់ឬក៏មានសារធាតុដែលត្រូវហាមឃាត់ផលិតផលអាភៀនអាហ្គានីស្ថានជាប្រភពប្រាក់ចំណូលដ៏សំខាន់មួយសម្រាប់ពួកបះបោលតាលីបាននិងពួកបះបោលផ្សេងទៀតប្រទេសអាហ្គានីស្ថានជាប្រភពនៃថ្នាំញៀនហេរ៉ូអ៊ីនចំនួន90%របស់ពិភពលោក ពួកមន្ត្រីម៉ាឡេស៊ីបានអនុញ្ញាតឲ្យបញ្ចេញសាកសពរបស់បងប្រុសម្ដាយទីទីរបស់គីមជុងអឹនមេដឹកនាំកូរ៉េខាងជើងលោកណាប់ជីបរ៉ាហ្សានាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីនិយាយថាសពរបស់លោកគីមជុងណាំជាជនរងគ្រោះនៃការធ្វើឃាតខុសពីប្រក្រតីកាលពីខែមុននៅចំណតយន្តហោះអន្តរជាតិទីក្រុងកូឡាឡាំពួរបានត្រូវបញ្ចេញទៅឲ្យប្រទេសកូរ៉េខាងជើងតាមសំណើរបស់ក្រុមគូសា លោកនាយករដ្ឋមន្ត្រីណាជីបបានមានប្រសាសន៍ថាបន្ទាប់ពីការបញ្ចប់ការវះកាត់ពិនិត្យសាកសពហើយនឹងទទួលបានលិខិតពីក្រុមគ្រួសារដែលស្នើឲ្យបញ្ជូនសពនោះទៅកាន់ប្រទេសកូរ៉េខាងជើងវិញអ្នកវិភាគសពបានយល់ព្រមបញ្ចេញសាកសពនោះជនជាតិម៉ាឡេស៊ីប្រាំបួននាក់ដែលត្រូវបានឃុំខ្លួននៅក្នុងប្រទេសកូរ៉េខាងជើងចាប់តាំងពីការសម្លាប់នោះមកក៏បានត្រូវគេអនុញ្ញាតឲ្យវិលត្រឡប់ទៅកាន់ប្រទេសម៉ាឡេស៊ីវិញដែរលោកគី
ដែលប្រើសារធាតុពុលដល់បន្លាយដែលត្រូវបានហាមឃាត់ដោយអង្គការសហប្រជាជាតិថាជាអាវុធបន្លាយលោកពេលមកភ័យឆ្នាំក្រោយការគប់គ្រាប់បែកនៅមករដ្ឋសភាចាស់ក្បែរព្រះបរមរាជវាំងអ្នករងគ្រោះដោយការវាយប្រហារនោះបន្តរស់ក្នុងសភាពឈឺចាប់ ពួកគេបានអំពាវនាវឲ្យរដ្ឋាភិបាលឈប់បង្កហិង្សាលើពលរដ្ឋរបស់ខ្លួនរីឯលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិកាលពីព្រឹកថ្ងៃប្រហ័សបានស្នើឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញរវាងខ្មែរនិងខ្មែរដើម្បីឈានទៅរកការកសាងយុត្តិធម៌សង្គមមួយលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញមេដឹកនាំនិងក្រុមមន្ត្រីនៃគណៈបកប្រឆាំងបានធ្វើពិធីរំលឹកខួប20ឆ្នាំនៃការគប់គ្រាប់បែកនៅមុខរដ្ឋសភាចាស់ ដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់16នាក់និងជាង100នាក់រងរបួសកាលពីថ្ងៃទី30ខែមិថុនាឆ្នាំ1996ការធ្វើពិធីរំលឹកខួប20ឆ្នាំនៃការគប់គ្រាប់បែកដៃនេះធ្វើឡើងក្រោយការចេញសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលបានទទួលជាថ្មីឲ្យសហគមន៍អន្តរជាតិដែលជាម្ចាស់ជំនួយរបស់កម្ពុជាទាមទារការទទួលខុសត្រូវនិងរកយុត្តិធម៌ជូនរងគ្រោះដែលស្លាប់ក្នុងអំពើវាយប្រហារដោយគ្រាប់បែកដៃ ឬហ្វុងបាតកោក្រុមប្រឆាំងកាលពី20ឆ្នាំមុនអង្គការនេះក៏បានទទូចដល់ប៉ូលីសនៃការិយាល័យស៊ើបអង្កេតសហព័ន្ធឬហៅកាត់ថា FBI ឲ្យបើកកិច្ចស៊ើបអង្កេតបន្តទៀតក្នុងពិធីរំលឹកដល់ខួប20ឆ្នាំដែលមានអ្នកចូលរួមប្រមាណជាង100នាក់ជនរងគ្រោះដែលរងការវាយប្រហារនោះបានស្នើមានការបញ្ឈប់ប្រើអំពើហិង្សាមកក្រុមអ្នកតវ៉ាដែលធ្វើការសម្ដែងមតិដោយអហិង្សា អ្នកស្រីប៉ុលផលីវ័យ50ឆ្នាំដែលបានធ្លាក់ខ្លួនមានជំងឺប្រចាំកាយរហូតមិនអាចប្រកបរបរចិញ្ចឹមជីវិតបានក្រោយរងគ្រោះពីការវាយប្រហារដោយគ្រាប់បែកដៃនោះបានស្នើរដ្ឋាភិបាលបញ្ឈប់ការបើកផ្លូវឲ្យមានការវាយប្រហារដល់ឃោរឃៅបែបនេះតទៅទៀតសូមកុំឲ្យរដ្ឋាភិបាលធ្វើចឹងឲ្យជួយយកយុត្តិធម៌ឲ្យខ្ញុំជនរងគ្រោះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិមិនមានសារនយោបាយអ្វី ក្នុងពិធីរំលឹកនៃការគប់គ្រាប់បែកនោះទេតែមេដឹកនាំគណៈបកប្រឆាំងរូបនេះបានអំពាវនាវឲ្យប្រជាជនខ្មែរបញ្ឈប់ការជេរប្រមាថនិងបរិហាកេរ្តិ៍គ្នាដើម្បីឈានដល់ការបង្កើតយុត្តិធម៌មួយដល់សង្គមកម្ពុជាលោកថ្លែងថាយុត្តិធម៌កើតមានបានទាល់តែយើងកាត់បន្ថយឬលុបបំបាត់នូវការធ្វើទុកបុកម្នេញការប្រើពាក្យជេរប្រមាថពាក្យអសុរោះការមូលបង្កាច់ ការប្រើអំពើហិង្សានានាទាំងអស់នេះយើងគិតថាយើងអាចនឹងកាត់បន្ថយការឈឺចាប់ទាំងអស់គ្នាតែកតិនដំណើរការរោគយុតិធធឲ្យជន់រងគ្រោះក្នុងព្រឹត្តិការណ៍វាយប្រហារដោយគ្រាប់បែកដៃនេះលោក Brad Adams នាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញកាលពីថ្ងៃពុធថាមានភស្តុតាងដែលមិនអាចបដិសេធបាននៃការជាប់ពាក់ព័ន្ធរបស់អង្គភាពកងអង្គរក្សផ្ទាល់
របស់ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងអំពើខូខឹងនេះលោកបន្តថាការនេះមានន័យថាការស៊ើបអង្កេតមកចត់ក្នុងស្រុកមួយមិនអាចកើតឡើងបាននោះទេ លោកបានបន្ថែមក្នុងន័យដើមថាអង្គការសហប្រជាជាតិនិងម្ចាស់ជំនួយរបស់កម្ពុជា ដែលផ្ដល់ជំនួយដល់ធំសម្រាប់ថវិកាជាតិត្រូវតែទាមទារយុត្តិធម៌ជូនជនរងគ្រោះនៃអុក្រិតកម្មដែលបំផ្លាញដល់ដំណើរការផ្លាស់ប្ដូរលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សគឺជាការតាមបរិហាការគណៈបក កាន់អំណាចតែប៉ុណ្ណោះព្រឹត្តិការណ៍នឹងវាកើតឡើងមក20ឆ្នាំរួចហើយហើយមក20ឆ្នាំនេះគឺនិយាយរួមគណៈបកប្រឆាំងនឹងក៏បានកូន20ដងដែរហើយលោកបរិរដ្ឋដំនឹងក៏បែបចង់និយាយបរិហារនេះរដ្ឋាភិបាលនឹងក៏20ដងដែរអញ្ចឹងខ្ញុំយល់ថាវាទោះបីថាគាត់និយាយតទៅទៀតប្រមាណក៏វាមានប្រសិទ្ធភាពអីដែរលោកសុខអេសានអះអាងថាប៉ូលីស FBI ក៏បានបិទការស៊ើបអង្កេតរបស់ខ្លួនអស់រយៈពេលជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែលោកសំរង្ស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅដោយនិរទេសខ្លួននៅប្រទេសបារាំងនិងជាអតីតជនរងគ្រោះដោយការវាយប្រហារក្របបែកដៃនោះដែរបានប្រាប់អ្នកចូលរួមក្នុងពិធីរំលឹកដល់ការវាយប្រហារក្របបែកដៃដល់ប្រឡាយនោះថាដំណើរការរកយុត្តិធម៌ជូនជនរងគ្រោះ នឹងនៅតែបន្តជានិច្ចលោកបានថ្លែងតាមរយៈសន្និសីទព័ត៌មានវីដេអូនៅក្នុងពិធីរំលឹកនៃការគប់គ្របបែកនាថ្ងៃប្រហ័សនេះថាគំនិតថាមកខេឆ្នាំយូរហើយត្រូវតែបំភ្លេចចោលទៅមិនអាចរកយុត្តិធម៌ឃើញទេមិនទេបាត់អូក្រឹតសម្លាប់មនុស្សដោយការគប់គ្របបែកនេះគឺជាបាត់អូក្រឹតមិនអាចបំភ្លេចបានទេដោយបាត់អូក្រឹត ដែលប្រព្រឹត្តដោយពួកខ្មែរក្រហមជាខ្សែ30ឆ្នាំហើយមិនក៏មានតុលាការកំពុងតែកាត់ទោសមេដឹកនាំខ្មែរក្រហមសោកនាដកម្មថ្ងៃ30មីនាឆ្នាំ1960រយកើយតែប្រាំពីរទើបតែ20ឆ្នាំទេពោះជាប្រមាណឆ្នាំក្រោយទៅហើយយើងនៅតែជំរុញឲ្យមានយុត្តិធម៌នៅក្នុងការវាយប្រហារដ៏ឃោរឃៅ ដែលបានកើតឡើងកាលពីថ្ងៃទី30ខែមិថុនាឆ្នាំ1967មានមនុស្សស្លាប់យ៉ាងហោចណាស់16នាក់ដែលជាបរិសុទ្ធស្រ្តីនិងក្មេងៗនិងជាង100នាក់ផ្សេងទៀតបានរងរបួសការវាយប្រហារនោះបានកើតឡើងខណៈដែលលោកសំរង្ស៊ីកំពុងដឹកនាំអ្នកគ្រប់គ្រងរបស់លោកប្រមាណ200នាក់នៅលើសួនច្បារក្បែររដ្ឋសភាចាស់ដើម្បីរិះគន់ភាពមិនឯករាជ្យរបស់ប្រព័ន្ធតុលាការនិងប្រព័ន្ធតុលាការពុករលួយនៅកម្ពុជា របាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សបាននិដឹងការពីពេលកន្លងមកថានៅថ្ងៃដែលមានការវាយប្រហារដោយគ្រាប់បែកដៃនោះកងអង្គរៈផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានដាក់ពង្រាយជាលើកដំបូងនៅឯទីកន្លែងធ្វើបាតកម្មកងអង្គរៈនោះត្រូវគេស្គាល់ថាជាកងពលតូចងោចិត្តសឹកជាមួយនឹងឧបករណ៍ទប់ស្កាត់អំពើកុបកម្មគ្រប់យ៉ាងកងពលនេះមិនត្រឹមតែបរាជ័យនៅក្នុងការរៀបរៀងការវាយប្រហារនោះទេប៉ុន្តែថែមទាំង ត្រូវបានសាកសួរជាច្រើនឲ្យដឹងថាបានបើកជួរឈរជើងរបស់ខ្លួនអនុញ្ញាតឲ្យអ្នកគប់គ្របបែករត់គេចខ្លួននិងបានគម្រាមបាញ់មនុស្សដែលព្យាយាមតាមចាប់អ្នកវាយប្រហារនោះអ្នកឃ្លាំមើលសិទ្ធិមនុស្សនៅកម្ពុជាបានឲ្យដឹងថាការស្វែងរកយុត្តិធម៌ចំពោះការវាយប្រហារដោយគ្រាប់បែកដៃនេះគឺជារឿងដែលនឹងមិនអាចកើតមានបាននោះឡើយយ៉ាងណាក៏ដោយពួកគេថ្លែងថារដ្ឋាភិបាលត្រូវបន្តការខិតខំរបស់ខ្លួនក្នុងការនាំយកជនដៃដល់មកផ្
ប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេត ในองค์การกาพีสติมนุษย์ลีกระโดดปรับวิโอเอในทางประวัติศาสตร์ยังเกิดสังคมสิบเวิร์ดยังเป็นบานชอบประกันหรือคณะบรรทัดส้มเอาเอ่อรัฐบาลนั่งลูกคัดคอมเอ่อบรรทัดเตี้ยแต่ไปสไปร์เราก็จะพอเนี่ยจุดดอกครุ่นทำไมก็มองเห็นการดิ้นกันการจับประกันสิบเศษเจ็ดครับขนมแฮกกาวีประหาดาวกรอบใบใดจำนวนบุญกรอบกาพีมาเพย์ชนะมุนก็มีจนจิตอเมริกันมาเนี่ยพองได้คือลูก รอนแอปนี้ตรึงเรื่องระบัวจำนวนไอ้การซื้อองเกตมอดจัดลูกคนสายแต่เป็นนุชีในยุโรปมันตรีตีปีบานองเปียงนิวไอจับขลุ่นเนี่ยเรียบจอมปฏิกรรมให้เป็นเชียร์ปุ่นลีมันเอาไอ้กรมเนี่ยเรียบจอมปฏิกรรมจะเจงปีโปรตีกรมปุ่นลีเอฟบีไอทรวบบานในเยธากาซื้อองเกตตรึงบานสำคัญแต่มันตรีตุลมันตุกในเนี่ยเงียซื้อการสำงัดทรวบบานในเยธาสหรัฐอเมริกนั่งมันได้บ่มพลิกอำเภอเพลิดประกำประช่างนั่งปูรถขลุ่นเต้ให้สัญญาท่านนั่งน้อมขลุ่นจนแต่งนุ๊กหมกกั
ពន្នាក្តីរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មីVOAក្រសួងមហាផ្ទៃប្រមានវិធានការផ្លូវច្បាប់បើគណៈបកសង្គ្រោះជាតិមិនរើសឋានៈដឹកនាំរបស់ខ្លួនឲ្យត្រូវតាមលក្ខន្តិកៈដែលបានដាក់នៅក្រសួងហើយមិនធ្វើដោយការណែនាំដែលថាសមាជិកជ្រើសរើសប្រធាននិងអនុប្រធានថ្មីរបស់គណៈបកនេះក្នុងពេលកន្លងទៅគឺខុសនឹងលក្ខន្តិកៈរបស់គណៈបកនេះ លោកអត់ស្ថិតនៃVOAរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រសួងមហាផ្ទៃអះអាងថាក្រសួងនឹងចាត់វិធានការផ្លូវច្បាប់ជាបន្តបន្ទាប់លើគណៈបកសង្គ្រោះជាតិប្រសិនបើគណៈបកនេះនៅតែមិនគោរពតាមការណែនាំរបស់ក្រសួងដែលបានបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសប្រធាននិងអនុប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិនៅក្នុងសមាជនៅពេលកន្លងទៅខុសនឹងលក្ខន្តិកៈរបស់គណៈបកនេះកាលពីថ្ងៃទី2ខែមីនាគណៈបកសង្គ្រោះជាតិបានរៀបចំ
ដោយសារលោកកឹមសុខាជាប្រធានថ្មីរបស់គណៈបកនិងអនុប្រធានថ្មីចំនួន3រូបទៀតគឺលោកប៉ុលហំលោកស្រីមូសុខហួរនិងលោកអេងឆៃអៀងបន្ទាប់ពីលោកសំរងស៊ីបានលាលែងពីដំណែងជាប្រធានបកក្នុងសន្និសីទសារព័ត៌មាននៃរសៀលថ្ងៃប្រហោះអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកប៊ុនហុនបានមានប្រសាសន៍ថាការរៀបចំសមាជវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិនិងការធ្វើវិសោធនកម្មប្រកាសផ្សាយ 45 និងប្រកាសផ្សាយ 7នៃលក្ខន្តិកៈរបស
យោងតាមប្រកាសសាយសប្រាំពីរនៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលតម្កល់នៅក្រសួងមហាផ្ទៃការជ្រើសតាំងលោកកឹមសុខាជាប្រធានថ្មីនិងអនុប្រធានថ្មី៣រូបទៀតគឺបំពេញទៅនឹងប្រកាសសាយសប្រាំពីរនៃលក្ខន្តិកៈរបស់គណៈបកនេះទាំងប្រកាសចាស់និងប្រកាសថ្មីលោកប៊ុនហុនបានអានប្រកាសទី៤៧ចាស់នៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិថាក្រោយការលៀនលែងរបស់ប្រធានប្រសិនអាណត្តិដែលនៅសល់មានរយៈពេលតិចជាង15ខែ អនុប្រធានគណៈបកត្រូវបំពេញតួនាទីជាប្រធានស្ដីទីនិងជ្រើសរើសអនុប្រធានថ្មីម្នាក់ដើម្បីបំពេញការងាររហូតចប់អាណត្តិលោកបន្តថាចំណែកប្រកាស៤៧ថ្មីនៃលក្ខន្តិកៈបានចែងថាក្រោយការលៀនលែងរបស់ប្រធានប្រសិនបើអាណត្តិដែលនៅសល់មានរយៈពេលតិចជាង15ខែអនុប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេត្រូវទទួលតួនាទីជាប្រធានគណៈបកហើយបើគ្មានអនុប្រធានគណៈបកគណៈកម្មាធិការនយោត្រូវជ្រើសរើសអនុប្រធានគណៈបកថ្មីយ៉ាងតិចមួយរូប ក្នុងរយៈពេល30ថ្ងៃយ៉ាងយូរដោយសម្លេង56មួយលោកប៊ុនហុនបញ្ជាក់ថាក្រោយការលៀនលែងរបស់លោកសំរងស៊ីអាណត្តិរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺសរយៈពេលតិចជាង15ខែលោកប៊ុនហុនមានប្រសាសន៍បន្តថាមេត្រាទី ពីនិតទៅតាមផ្លូវច្បាប់នៅនីតិវិធីបន្តទៀតបន្ទាប់ពីអ្វីដែលបានជម្រាបទៅខាងគណៈបកសង្គ្រោះជាតិរួចហើយអញ្ចឹងយើងនឹងពីនិតលើផ្លូវច្បាប់អំពីថាច្បាប់គណៈបកនយោបាយឲ្យសិតតួនាទីយើងដល់កម្រិតណាយើងអនុវត្តទៅតាមច្បាប់នឹងបើទោះបីជាក្រសួងអះអាងថាការធ្វើវិសោធនកម្មប្រកាស៤៥និងប្រកាស៤៧នៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិ គឺធ្វើឡើងស្របតាមលក្ខន្តិកៈរបស់គណៈបកនេះក៏ដោយលោកប៊ុនហុនបានដឹងថាក្រសួងនៅពុំទាន់ទទួលស្គាល់លក្ខន្តិកៈថ្មីនេះនៅឡើយទេលោកបានដឹកសាយផ្ដល់មូលហេតុដែលក្រសួងពុំទាន់ទទួលស្គាល់វិសោធនកម្មលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិ VOA មិនអាចសុំការឆ្លើយតបពីមន្ត្រីគណៈបកសង្គ្រោះជាតិបានទេកាលពីយប់ថ្ងៃព្រហស្បតិ៍ទោះយ៉ាងណាលោកអេងឆេអៀងដែលទើបត្រូវបានជ្រើសតាំងជាអនុប្រធានគណៈបកសង្គ្រោះជាតិនោះបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននាព្រឹកថ្ងៃព្រហស្បតិ៍ក្នុងពិធីរំលឹកវិញ្ញាណក្ខន្ធអ្នករងគ្រោះដោយសារការគប់ក្របបែកនៅមុខរដ្ឋសភាចាស់កាលពីឆ្នាំ1993 គណៈបកសង្គ្រោះជាតិនឹងរកមធ្យោបាយដោះស្រាយសមស្របជាបន្ត បន្ទាប់សម្រាប់បញ្ហានេះដូច្នេះរឿងធ្វើសមាជសម្រាប់គណៈបកសង្គ្រោះជាតិគឺយើងតាមមើល ស្ថានភាពជាក់ស្ដែងព្រោះយើងត្រូវធ្វើឲ្យទីមួយគឺគណៈបកនឹងធ្វើអ្វីៗឲ្យស្របជាមួយនឹងកថាយុទ្ធច្បាប់ស្ដីពីគណៈបកនយោបាយដែលបានធ្វើសន្តរកម្មព្រោះយើងទាំងអស់ទោះបីច្បាប់នឹងយើងមិនគ្រប់គ្រងយើងបានតែចូលរួមដើច្បាប់នឹងវាខ្ពស់ជាងលក្ខន្តិកៈរបស់គណៈបកអញ្ចឹងគឺគណៈបកនឹងមានលទ្ធភាព គ្រប់បែបយ៉ាងដើម្បីធ្វើកិច្ចការទាំងអស់នឹងដើម្បីធ្វើឲ្យសមស្របយោងតាមលោកប្រាក់សំអឿនអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃដែលបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននារសីលថ្ងៃព្រហស្បតិ៍ការទទួលស្គាល់ឬមិនទទួលស្គាល់ឋានៈដឹកនាំថ្មីមិនធ្វើឲ្យប៉ះពាល់ដល់សុពលភាពរបស់គណៈបកសង្គ្រោះជាតិនោះទេដោយលោកថាគណៈបកនេះទទួលបានសុពលភាពតាំងពីឆ្នាំ2012មកម្លេះរាយការណ៍ពីរដ្ឋ
VOA គណៈកម្មាធិការស៊ើបការសម្ងាត់របស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកកំពុងផ្តោតលើប្រទេសរុស្ស៊ីកាលពីថ្ងៃប្រហ័សនៅពេលដែលគណៈកម្មាធិការនោះបើកសវនាការដែលជាផ្នែកមួយនៃការស៊ើបអង្កេតរបស់ខ្លួននៅក្នុងការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាឆ្នាំមុនហើយនឹងអំពីលទ្ធភាពនៃការសមគំនិតពីមជ្ឈដ្ឋានអ្នកគ្រប់គ្រងរបស់ប្រធានាធិបតីដូណាល់ត្រាំ
Capitol Hill ហើយ លោក ចឹង ពៅ ជីន ជូន សេចក្តី ប្រាយ សម្រួល ដូច ត ទៅ គណៈ កម្មាធិការ នោះ បាន ពណ៌នា ក្នុង សម័យ ប្រជុំ កាល ពី ថ្ងៃ ពហស្ ម្សិល មិញ ថា ជា សភុ ស្ដី ពី ប្រវត្តិ សាស្ត្រ និង ចរិត លក្ខណៈ នៃ វិធានការ ដ៏ សកម្ម និង យុទ្ធនាការ ដ៏ មាន ឥទ្ធិពល របស់ រុស្ស៊ី ហើយ និង សមត្ថភាព ខាង សន្តិសុខ ប្រព័ន្ធ កុំព្យូទ័រ របស់ ប្រទេស រុស្ស៊ី មុនពេលសាវនាការសាធារណៈដែលមានការពិនិត្យពិច័យយ៉ាងដិតដល់ប្រធានគណៈកម្មាធិការនោះរបស់គណៈបកសាធារណរដ្ឋនិងមេដឹកនាំគណៈបកប្រជាធិបតេយ្យបានសន្យាធ្វើការស៊ើបអង្កេតឲ្យអស់ពីកម្លាំងកាយចិត្តនិងមិនលំអៀងនៅក្នុងការស៊ើបអង្កេតអំពីការខំប្រឹងប្រែងរបស់រុស្ស៊ីក្នុងអន្លង់នៃយុទ្ធនាការឃោសនាបោះឆ្នោតសហរដ្ឋអាមេរិកកាលពីឆ្នាំទៅ លោក Richard Burr សមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋ North Carolina និងជាប្រធានគណៈកម្មាធិការស៊ើបអង្កេតរបស់ព្រឹទ្ធសភាបាននិយាយនៅឯសន្និសីទកាសែតកាលពីថ្ងៃពុធថាទំហំនៃការស៊ើបអង្កេតនេះនឹងទៅទីកន្លែងណាដែលការស៊ើបអង្កេតនេះនាំទៅដល់សមាជិកព្រឹទ្ធសភា Mark Warner នៃរដ្ឋ Virginia ដែលជាសមាជិករបស់គណៈកម្មាធិការនោះដែរបាននិយាយថា យើងនឹងជីករឹសគល់តាល់តែរកឃើញការពិតលោកសមាជិកព្រឹទ្ធសភាប៊ឺបាននិយាយថាយើងបានទទួលឯកសារជាច្រើនដែលមិនធ្លាប់មានកាលពីពេលមុនហើយគណៈកម្មាធិការកំពុងធ្វើការចរចាយ៉ាងខ្ជាប់ខ្ជួនជាមួយសហគមន៍ស៊ើបការណ៍សម្ងាត់ដើម្បីឲ្យបានចូលពិនិត្យមើលឯកសារបន្ថែមទៀតលោកបាននិយាយបន្ថែមទៀតថានឹងមានការសម្ភាសយ៉ាងហោចណាស់ក៏ 20 ដែររួមទាំងលោក Jared Kushner ដែលជាទីប្រឹក្សាជាន់ខ្ពស់និងជាកូនប្រសាររបស់លោកប្រធានាធិបតីដូណាល់ត្រាំដែលបានស្ម័គ្រចិត្តនិយាយជាមួយពួកគណៈកម្មាធិការនោះប្រធានគណៈកម្មាធិការស៊ើបការសម្ងាត់បាននិយាយថាគណៈកម្មាធិការនោះនឹងធ្វើកិច្ចសម្ភាសជាមួយលោកឃូស្នើនៅពេលដែលគណៈកម្មាធិការនោះសម្រេចថាវាជាពេលវេលាសម្រាប់យើងកំណត់កាលបរិច្ឆេទឬក៏អត់ទាំងលោកប៊ឺទាំងលោកវ៉ាន់ណឺ មិនបានបញ្ចេញការសន្និដ្ឋានដែលបានធ្វើឡើងរហូតមកទល់ពេលនេះទេលើកលែងតែនិយាយពីបំណងរបស់រុស្ស៊ី សមាជិកព្រឹទ្ធសភាវ៉ាន់ណឺបាននិយាយថាគោលដៅរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin ធ្វើឲ្យអាមេរិកកាន់តែចុះខ្សោយឡើងចុះខ្សោយខាងផ្នែកសេដ្ឋកិច្ចចុះខ្សោយជាសកលហើយការនេះនឹងក្លាយជាការកង្វល់ដល់ពលរដ្ឋអាមេរិកទាំងអស់ដោយមិនគិតពីគណបក រហូតមកទល់ពេលនេះគណៈកម្មាធិការស៊ើបការណ៍សម្ងាត់របស់សភាតំណាងរាស្ត្របានដឹកនាំការស៊ើបអង្កេតពីប្រទេសរុស្ស៊ី ក៏ប៉ុន្តែគណៈកម្មាធិការនេះបានលុបចោលសាវនាការសាធារណៈមួយនៅសប្តាហ៍នេះនៅពេលដែលមានការរិះគន់លោក David Nunes សមាជិកសភាតំណាងរាស្ត្រខាងគណៈបកសាធារណរដ្ឋនិងជាប្រធានគណៈកម្មាធិការនោះដែលខ្លួនលោកផ្ទាល់បានប្រាប់ប្រធានាធិបតីត្រាំពីឯកសារសម្ងាត់ដែលមិនទាន់បានចែករំលែកជាមួយគណៈកម្មាធិការនោះនៅឡើយ ដោយគណៈកម្មាធិការសភាតំណាងរាស្ត្រហាក់ដូចជាស្ថិតនៅក្នុងភាពច្បោកច្បល់គណៈកម្មាធិការប្រសិទ្ធិឥឡូវនេះកំពុងយកចិត្តទុកដាក់អំពីបញ្ហានេះពីរដ្ឋធានី Washington ខ្ញុំជឹង ពូជីន VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះ សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកពូជីនអរគុណក្រុមតាលីបាននៅក្នុង តំបន់ភៀកខាងជើងនៃប្រទេសអាហ្គានីស្ថានកំពុងស្វាស្វែងរកជំនួយឧបត្ថម្ភពីប្រទេសរុស្ស៊ីដើម្បីធ្វើការប្រយុទ្ធប្រឆាំងពួកជនសកម្មប្រយុទ្ធដែលគាំទ្រដោយរដ្ឋអ៊ីស្លាមនៅតាមបណ្ដោយព្រំដែនរបស់ខ្លួនជាមួយអតីតសហភាពសូវៀតនេះតាមមន្ត្រីអាហ្គានីស្ថានប្រាប់ VOA អភិបាលខេត្តខុនដូសភៀកអ៊ីសានបាននិយាយការពីថ្ងៃពហុថាពួកតាលីបានកំពុងសុំអាវុធពីរដ្ឋាភិបាលក្រុងមូស្គូដើម្បីទប់ទល់ឥទ្ធិពលរីកចម្រើនធំឡើងរបស់ ក្រុមរដ្ឋអ៊ីស្លាមនៅក្នុងផ្នែកនានានៅក្នុងប្រទេសអាហ្គានីស្ថាន
លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករ៉េតធីលីសនបានសរសើរប្រទេសទួរគីថាជាសម្ព័ន្ធមិត្តដ៏ទុកចិត្តមួយបន្ទាប់ពីជំនួបជាមួយលោកប្រធានាធិបតីទួរគីរីសិបតាយិតអេដូកានហើយនឹងមានដឹកនាំផ្សេងៗទៀតកាលពីថ្ងៃពុធក្នុងអន្លង់នៃដំណើរទស្សនកិច្ចរបស់លោកទៅកាន់រដ្ឋធានីអង្ការ៉ាលោករដ្ឋមន្ត្រីការបរទេសអាមេរិកខាងធីលីសនបានសង្កត់ពីសារៈសំខាន់របស់ទួរគីនៅក្នុងការប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋ
ដោយសភាដើម្បីលុបចោលការការពារប្រព័ន្ធអ៊ីនធឺណិតឯកជនក្នុងសម័យប្រធានាធិបតីអូបាម៉ាដោយនិយាយថាចំណាត់ការនេះមានន័យថាដើម្បីធ្វើឲ្យមានភាពត្រឹមត្រូវសម្រាប់ក្រុមហ៊ុនទូរគមនាគមន៍ លោកសុនស្ប៉ៃសឺអ្នកនាំពាក្យសេតាវីមានបាននិយាយថាលោកប្រធានាធិបតីត្រាំបានគ្រប់គ្រងផែនការដើម្បីលុបចោលច្បាប់នេះដែលហាមឃាត់ក្រុមហ៊ុនផ្ដល់សេវាកម្មអ៊ីនធឺណិតមិនឲ្យប្រមូលទិន្នន័យផ្ទាល់ខ្លួនពីអ្នកប្រើប្រាស់ពហុមសិមិញក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មមេដឹកនាំក្រុមរដ្ឋអ៊ីស្លាមដល់ល្បីល្បាញពីរនាក់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅក្នុងការទទួលខុសត្រូវ ការជឿរឹះមនុស្សនឹងការលៀងលួយកហ្វក់មកពីតំបន់នានានៅក្នុងប្រទេសអ៊ីរ៉ាក់និងប្រទេសសេរីមូហាម៉ាត់បេរុនណាអ៊ីមអានគីតាំតូម៉ូពលរដ្ឋឥណ្ឌូនេស៊ីនិងមូហាម៉ាត់វ៉ាន់ឌីបេនមូហាម៉ាត់ជីឌីមានដើមកំណើតម៉ាឡេស៊ីបានត្រូវបន្ថែមចូលក្នុងបញ្ជីភេរវកម្មសកលចំពោះការផ្ដល់ហេរញ្ញវត្ថុនិងគ្រប់គ្រងកិច្ចប្រតិបត្តិការរបស់ក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអ៊ីរ៉ាក់និងសេរី មនុស្សយ៉ាងហោចណាស់ក៏7នាក់ដែរបានរងរបួសនៅក្នុងរដ្ឋធានីមូកាឌីស៊ូនៃប្រទេសសូម៉ាលីកាលពីថ្ងៃពុធនៅពេលដែលគ្រាប់កំភ្លើងត្បាល់បានធ្លាក់នៅជុំវិញបរិវេណវិមានប្រធានាធិបតីនៅពេលដែលសមាជិកគណៈរដ្ឋមន្ត្រីបានជួបប្រជុំគ្នានៅខាងក្នុងវិមាននោះ កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានkhmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់